ពីក្លឹបអប់រំកាយកីឡាខេត្តបាត់ដំបងឯមង្គលខៀវកីឡាករបាងកណ្ណុនបាងកណ្ណុនវ័យ19ឆ្នាំ 1.65 ទៅមុនលុយគ្នា54គីឡូមកពីភូមិព្រៃខុំដាំក្រវៀនស្រុកមេមត់ខេត្តត្បូងឃ្មុំមកវ័យ 11.9 ឆ្នាំ2ចាញ់ហើយចុងក្រោយជាមួយអឿនសម្បត្តិលទ្ធផលចាញ់បន្ទុកជាកូនសិស្សលោកគ្រូធីនរិទ្ធបាទចាប់ដើមសម្រាប់ការប្រកួតគូទី6ដឹកទី1អ្នកប្រដាល់ត្បូងឃ្មុំខេត្តត្បូងឃ្មុំពីមុនដាត្បូងឃ្មុំខេត្តកំពង់ចាមហើយកំពង់ចាមធំពេកបំផែកទៅជាខេត្តត្បូងឃ្មុំបាទថ្ងៃនេះអ្នកបាត់ត្បូងច្រើនគូអ្នកត្បូងឃ្មុំបាន2គូដែរចាប់ដែរអានេះគេហៅកីឡាករតំណមកជុំឲ្យស្រាលហើយនេះមិនមកជុំឲ្យស្រាលហើយអាចោរៀតគាត់ជើងក្រោមគីឡូជើងមួយអាអានេះគេហៅថាខ្លួនល្អឥតក៏ប៉ុន្តែចិត្តមិនស្វិតដូចខ្លួនទេរៀងស្វិតមែនក៏ប៉ុន្តែចិត្តមិនស្វិតទេបើចិត្តកំាប់ហ្នឹងបាទចិត្តកំាប់ហ្នឹងរៀងគេថាចិត្តតាមរៀងណាចិត្តមិនដូចរៀងបបាយហើយវាយដរៀតមីរតនាអាយ៉ាងណានេះបានហើយលោកគ្រូមីរតនាគ្រូមីរតនាគាត់ជើងចាប់ដៃឆ្វេងដរៀតអង្គរក្រហមនេះចាញ់ច្រើនជាងវាយឈ្នះណាអោបជាប់ជង្គង់ឆ្វេងរបស់មង្គលខៀវកណ្ណុនអោបជង្គង់ឆ្វេងរបស់កណ្ណុនជង្គង់ឆ្វេងកណ្ណុនកណ្ណុនហូលទៀតគាត់ជើងមួយតរទៀតចាប់បបែកយ៉ាងណាវ៉ៃដរៀតកណ្ណុនចាប់ជើងបញ្ជាប់កៅលុងឆ្វេងរបស់កណ្ណុនបាទវ៉ៃឆ្វេងតែហ្មងកណ្ណុននេះដៃក៏ជាប់វ៉ៃដើរឆ្វេងហិចគាត់ក៏ជើងឆ្វេងទៀតកណ្ណុនដាក់ចូលបាទលើកដៃឃុំវ៉ៃឆ្វេងរបស់កណ្ណុនមកដៃទៀតកៅលុងថយកៅលុងថយនេះសិនលើកជើងទុកសិនបាទសរសើរអ្នកថតមកណាថតអត់ខ្លាចគេដាល់ចាំអាប់រៃថតព្រោះថាថតនេះក៏ថតសម្បើមឯងកាមេរ៉ា2 3ដែរអើគឺមានបច្ចេកទេសមកគេណាបាទហើយយើងមិនដឹងថាបច្ចេកទេសគេអាកណ្ណុងពេលនេះគេថតមិនអាកណ្ណុងខ្លីនេះគេថតមិនអាកណ្ណុងខ្លីគេថតជិតអាកណ្ណុងពេលគេថតឆ្ងាយអញ្ចឹងអបបងអូចាប់ទឹកទី1ថាប្រយោជន៍អញ្ចឹងណាសម្រាប់ការប្រកួតគូចុងក្រោយបាទគឺគូទី6បាទទស្សនារូបភាពឡើងវិញបាទជង្គង់បាទល្អមែនតើរបស់ខៀវបាទបាំងកណ្ណុនអាកណ្ណុនកណ្ណុនកណ្ណុនក៏ប្រាជង្គង់ល្អមែនវាយតែម្ខាងមែនអានេះគេហៅថាទៅម្ខាងណាលោករត់គេហៅខ្វែវបាទខ្វែវវាយតែម្ខាងនេះបាទមិនចេះវាយ2នេះមិនចេះវាយ2ទៅបាត់ហើយគេថាអ្នកឆ្វេងគេថាថារស់រវើកជាងទៀតអ្នកត្រង់ជាងធម្មតាបាទអ្នកឆ្វេងគឺល្អជាងអ្នកស្ដាំអូមកទស្សនាបន្តទៀតគូចុងក្រោយបាទទឹកទី2បាទទម្ងន់គីឡូរយគឺ51បាទគឺស្រាលហើយបាទគឺប្រភេទទម្ងន់កីឡាបដាល់បាទបន្តទៀតអរគុណដល់គូបូតាបាទគឺគូអាចារ្យងារកសិកម្មបរិសាឡើងបាទ complex គឺថ្ងៃទី26បាទគឺចេញទៅហើយចាប់រង្វាន់អូចាប់រង្វាន់ចាប់រង្វាន់លើកទី3លើកទី3ហើយដំណើរកំសាន្តគេចេញទៅហើយបាទចេញតែដើមខែមីនាហ្នឹងបាទចេញមកវិញទៀតអញ្ចឹងរង្វាន់លើកទី3ថ្ងៃទី26មីនាបាទរង្វាន់លើកទី2នេះនឹងចេញដំណើរនៅខែកក្កដាអូខែក្រោយបាទឥឡូវនេះអ្នកដែលត្រូវរង្វាន់កាលពីសប្តាហ៍មុនគេកំពុងតែធ្វើប៉ាសពតអូបាទអញ្ចឹងគឺសម្រាប់អតិថិជនរបស់គូបូតាគឺមានសំណាងមែនតើបានតដាទេស្នាការចាប់រង្វាន់6លើកអូ6លើក60រង្វាន់បាទ60រង្វាន់ស្មើ120នាក់គេថាបើដាច់ចន្ទហោះមកគ្រឿងបងអីលេខសាយមិនបានគេថាគិតគូរមែនដែរណាគេចន្ទហោះទៅទៀតបាទហើយមកគូរបូតាអូបឋមទីកតទេក៏កាន់តែល្អអត់បដិសេធបាទគឺសុំចិត្តទៅតែម្ដងបាទសុំចិត្តសុំច្បាប់ហើយយើបាទថា3ថ្ងៃ4យប់បាទបាក់អែមហ្មងណាយកអ្នកជាទីស្រឡាញ់ទៅជាមួយទៅកាន់តែល្អអូបាទបាច់ទេបើដាក់ក្រុមហ៊ុនបាត់តែ2នាក់ទេបាទ2នាក់ទៅល្មមអូបាទគឺគូចុងក្រោយនិយាយលេងសើចទៅចោះមកកំឲ្យថា stress ពេកបាទគូតាំងពី1 15ហើយវេលាធម្មតានេះគឺថាមេចាប់ដាក់សន្ទុំឲ្យបងប្អូនដែរនៅបណ្ដោយផ្លូវជាលេខ1គឺថាសូមសាខាយកផងជិះលៀងឲ្យមេនេះអ
បន្តទៀតបាទគឺយើងនៅសល់សល់វាមួយកម្មវិធីទៀតគឺវេលាម៉ោង4រសៀលតទៅបាទគឺរបស់ VOB បាទគឺតាមតរបស់ទូទៅបយ័នជង្គង់ឈោរបស់កីឡាករលីកាឡុងបាទគឺឈ្មោះកូនកាត់ឆិនហើយកាឡុងកាឡុងនេះបាទលីកាឡុងកាឡុងកាឡៃអូកាឡៃបាទមកពីបាត់ដំបងថ្មគោលបាទចូលបន្តមកគោលខៀវកណុនបាទគឺបាទអីយ៉ាងមិនដាច់ចូលចង្កាក្រោយអូតៅហើយបាទជង្គង់ពីរជង្គង់របស់មកគោលខៀវកណុនបាងកណុនបាទមកពីក្លឹបអាណាចក្រគុណខ្មែរលោកឆ្វេងមិនដាច់ទៀតឆ្វេងចូលដល់ខ្លួនរបស់កណុនត្រាប់ទុកខ្លួនរបស់មកគោលក្រហមបាទកាលាក៏កែកែឡុងបាទតាំងទី2វាមានកាត់ខោយហើយអោបជាប់ជុំទុបរុញជង្គង់បបែកបន្តការប្រកួតចលោតតឆ្វេងតតស្ដាំតតឆ្វេងមកទៀតតែឆ្វេងចាប់ជាប់អូប៊ីបាទអេអាគុណគ្រឿងយន្តកសិកម្មគូបូតាម៉ាស៊ីនស្ទូងស្រូវគូបូតាច្រូតបានល្អជីវភាពប្រសើរឡើងយាយយាមតាមទាត់បាទធាក់មួយជើងធាក់ឆ្វេងជារបស់មង្គលក្រហមលីកៅលុងបាទចង្គង់មង្គលខៀវកានុនអញ្ញាកណ្ដាលសុំទីបំាយសិនធាក់ជើងមួយមួយគាត់មួយដាល់បាត់បានតិចដែររាល់របស់កៅដាអូកៅលងអាចស្រ័យច្រឡំកៅដាញ៉ាកដាជួយជិះខោនេះហ្នឹងគូចកែខោឲ្យស្រួលមូលវាត់ឆ្វេងដល់បន្តិចស៊ូសម្រុកចូលទៀតយ៉ាជើងទាត់ជើងស្ដាំអត់ជាប់ជើងឆ្វេងមួយទៀតសងអោបជាប់ពោះជង្គង់របស់មង្គលខៀវកណុនកណុនលេងជង្គង់ឆ្វេងពីក្រោយអត់អីអាញាកដាសុំទីមួយសិនអ្នកជើងចាប់ជាប់លបូនវិញមួយដៃស្ដាំសាសាអានេះកាអ្នកបណ្ដាលទំនុនស្រាលស្រាលនៅរមែនទេបាយគ្រៀម5ដង5ដៃដែរអត់ធ្វើទេចុះបាយស្រាស្រាស្រាទាំងអស់អញ្ញាកណ្ដាលពុកកញ្ញើណាពួកនេះវាយវាយគ្នាដូចមិនឈឺសោះបានតែឈឺអញ្ញាកណ្ដាលធ្វើរៀងបងអីយ៉ាមកសំសាអ្នកគូកងគីឡូប៉ុនគ្នារៀងដូចគ្នាអានេះគេហារាយុវជនមិនតន់ឡើងសាច់ហ្នឹងលោករិទ្ធបាទពួកនេះតែ2ឆ្នាំទៀតអត់បានទេដើរផ្លិចបាក់ផ្លិចបាក់ដើរងើយស្រួលអូនសុខសប្បាយលើនិយាយថាងើយមើលហ៎កណ្ដាប់ដៃទៅជាមួយទៀតធាក់ជើងទាត់ជើងទៀតរបស់កីឡាករកណុនមកគូខៀវបបាយដៃញ៉ាកណ្ដាទៀតយកចាប់ទឹកទី3ហើយណាថយបន្តិចទៅយល់ចលោមួយជើងកណ្ដាប់ដៃទៅជាមួយអោបចង្គង់ក៏គោះដូចគ្នាចាប់តែនៅទៅចេញក្រៅអូអ្នកឲ្យទៅចេញក្រៅបាទគូទី6ដែលជាគូចុងក្រោយទឹកទី4បាទជម្រាបជូនដល់ប្រិមិត្តទស្សនិកជនដែលស្នេហាវិស័យកីឡាប្រដាល់ហើយបានជម្រាបថានៅគូបូតាអាទិត្យក្រោយបាទគឺថ្ងៃទី12បាទថ្ងៃទី12គឺខែមិថុនាខាងមុខនេះគឺការប្រកួតគឺមានកីឡាករឡាវចន្ទ្រាជាមួយនឹងកីឡាករថៃបាទគឺជាការប្រកួតមិត្តភាពបាទរវាងកម្ពុជានិងថៃគឺឡាវចន្ទ្រាប្រកួតជាមួយនឹងកីឡាករថៃនៅថ្ងៃអាទិត្យទី12បាទខែមិថុនាខាងមុខនេះ
បន្តនៃការប្រកួតគូចុងក្រោយរបស់យើងតាំងទី4រវាងកីឡាករលីកៃឡុងជាមួយនឹងប៉ាងកានុនអាគឺប្រភេទគីឡូស្រាលមែនតើគឺ51មកយើងអរគុណដល់គូវតាបាទធ្វើឲ្យការងារកសិកម្មប្រសើរឡើងស្ដាប់របស់មង្គលក្រហមលីកៃឡុងគាត់ទទួលមួយគាត់ស្ដាប់របស់មង្គលខៀវបានកណ្ដុនគាត់ឆ្វេងឆ្វេងសងគាត់ឆ្វេងបន្តទៀតរបស់ក្រហមបន្តហើយមកជើងអាចទៅមកមួយជើងចុកគល់របស់កោខៀវបានកណ្ដុនកណ្ដុនអុកឆ្វេងម្រៀនអុកស្ដាំចាប់ប្របែកទៅលោកអញ្ញាកណ្ដាលលោកមីរតនាបន្តមកកុំភ្លេចគឺម៉ោង4បន្តិចនេះគឺការប្រកួតរបស់យើងនៅឯសងវានេះផ្ទាល់តាមខ្សែតនៅក្នុងទូរទស្សន៍បាយ័នគឺការប្រកួតរូបហ៊ុនស្រាបៀលីអូម៉ែនេះវាវាយអត់បាញ់យើសោះបាទចូលតែនេះស្ងាត់ហើយប្រអកម្លាំងឯងខ្លួនវិញរបស់កណ្ដុនចូលបដៃកណ្ដុនកំពុងជាយាមរកកែងកែងឆ្វេងអញ្ចឹងណាចូលទៅពេលបបាយទៅទៅតោះនេះដើរចូលហើយចូលបាទគឺបង្គោលខៀវមានឱកាសច្រើនបាទគឺកីឡាករកណ្ដុនវ័យ19ឆ្នាំបាទប្រកួតចុងក្រោយជាមួយនឹងអឺសបាត់គឺថាលទ្ធផលមិនសមប្រកបទេគឺចាញ់ហើយក៏ចាញ់តែបន្ទុកបាទគឺចំនួន11ដល់19ហើយប្រកួតខៀវប្រកួតក្រហមវិញគឺវាយ4ដល់បាក់ញ៉ែតែម្ដងទេហើយម្ដងនេះគឺថាបានដូរគូប្រកួតសន្លប់ក្នុងទឹកទី2អ្នកតបតាមត្រូវបន្តនៃការប្រកួតនេះដល់ចូលបានកណ្ដុនចាប់ទឹកទី4ដាច់ប្រត់ទៅហើយឧបត្ថម្ភដល់គ្រឿងយន្តកសិកម្មគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងមានសម្បូរបែបតាំងពីការងារបង្កបង្កើនផលរហូតដល់ការងារប្រមូលផលតាំងពីការងារជួសរាស់ដីធ្លីរហូតដល់ការងារប្រមូលផលមួយសិតតែគ្រឿងយន្តកសិកម្មប្រើទុនសន្សំសំចៃបច្ចេកវិទ្យារបស់ជប៉ុនចាប់ដល់ដឹកទី5ហើយអង្គរក្រហមកែលុងកោខៀវឈ្មោះកណុនកណុនអ្នកបណ្ដាលមកពីត្បូងឃ្មុំចូលរេតតជើងមួយអុយបាទតជើងល្អម្ល៉េះបបែកបាយដរៀតកណ្ដុនគេប៉ះដៃសិនអស់កម្លាំងរៀងខ្លួនហើយប្រសុំចលោសិនយ៉ាមកជើងទៀតយ៉ាងណាក៏បំភ្លេចជម្រាបជូនដល់ទូរទស្សនិកជនថាសប្ដាហ៍ក្រោយនៅក្នុងសង្វៀនគូបតានេះមានការណាត់ជួបជាមួយនឹងអ្នកបណ្ដាលមកបិឆ័តយង9-11ឡៅចន្ទ្រាធ្វើការប្រកួតសំបីតាពាកចាញ់មិនដែរទេជាមួយនឹងបរទេសបាទបាទគេនឹងមានវត្តមាននៅសង្វៀនគូបតាសប្ដាហ៍ក្រោយជាមួយនឹងកីឡាករថៃហើយសូមបងប្អូនមកទស្សនាបានច្រើនកុនកោសង្វៀនគូបូតាទទួលបាយ័នបឹងស្នោហើយនេះសិនចលូឆ្វេងរបស់កណុនចាប់ជើងទាត់ជើងរបស់កណុនមួយទៀតបាទនេះគេហៅថាទាត់លក្ខណៈសាសាមិនដសើបជើងថ្មីទេទាត់ទេយ៉ាមួយទៀតលោកជើងមួយនៃការប្រកួតលោកជើងមួយឆានយាយលោកជើងចលោសំចលោដូចគ្នាហាអញ្ញាកណ្ដាលចង់ខ្ជិលដែរដឹកទី1ក្រុនបើទី2ក្រុនបើដឹកទី3ទី4ទី5ចប់រយ
อ้อกำลังได้นะบ้าจะเศร้าอีกไม่บ้าจะจับไว้คิดจะเรียนครูได้แต่ไฟเศร้าเนี่ยอาทันที่บ้านก็เศร้าได้บ้าคุยเบียร์จังได้ไอ้เนี่ยเทศนาก็คุยเกยได้เนี่ยเทศนาได้ใจระคุยทำไมยี่เรื่องอะไรปัญญาลามน้ำโตจะช่วยโปรยร้องเสียเครียดเมื่อกระดับใดระเบิดอ้ยบากาเล่นสลับเลยซับครบจับดักปัดเลยจับดักช้างกากระไรปีชาวกรามต้องปรามบ่อยเยอะนะหนึ่งกรามบากระห้องด้วยเขียวบังโก้เขียวบ้านกระนันชนะบังโก้กระห้อง